គាត់ទូអាកុយប្រើពន្លឺអាព្រះអាទិត្យឆេះផ្ទះអស់មួយទៀតហើយថ្ងៃពុទ្ធមួយកើតខែមិគឆ្នាំមកាណបស័កពុទ្ធស័កក្រាត2561ត្រូវនឹងថ្ងៃទី17ខែមករាឆ្នាំ2018វេលាម៉ោង4នាទីសំតសនួន00នាទីមានករណីភ្លើងឆេះផ្ទះកើតឡើងចំណុចភូមិអង្គប្រសាអង្គប្រស្រែឃុំអង្គប្រស្រែស្រុករមីហែកខេត្តស្វាយរៀងម្ចាស់ផ្ទះឈ្មោះព្រំសកុនភេទប្រុសអាយុ41ឆ្នាំនិងប្រពន្ធឈ្មោះពៅលក្ខណាភេទស្រីអាយុ41ឆ្នាំមានទីលំនៅភូមិឃុំកើតហេតុខាងលើខូចខាតផ្ទះមួយខ្នងធ្វើអំពីឈើប្រក់ស័ង្កសីជើងបេតុងមានរៀបអិតផ្នែកខាងក្រោយបណ្ដោយ 7.50 ម៉ែត្រនិងទទឹង 6.50 ម៉ែត្រសម្ភារៈខូចខាតរួមមានប្រាក់ចំនួន 100,000 រៀលមាស 5G កន្លះស្រូវ 10B អង្ករ 10 តៅសម្លៀកបំពាក់ខូចខាតទាំងស្រុងបើតាមសាកសួរនៅចិត្តនោះបានបញ្ជាក់ថាមូលហេតុបណ្ដាលឲ្យឆេះផ្ទះបណ្ដាលមកពីទូអាកុយពន្លឺព្រះអាទិត្យចំពេលម្ចាស់មិននៅចាបងបាទដោយសារនេះគេថាអភិភ័យដែលមានការធ្វើប្រហែសបងប្អូនប្រជាពលរដ្ឋយើងពេលខ្លះគាត់មានការធ្វើប្រហែសណាតាំងពីការអុជធូបអុជទៀនណាកញ្ញាបាទយើងពេលខ្លះគាត់ត្រូវថ្ងៃសិលអីចឹងគាត់អុជចាគាត់អុជហើយគាត់អុជហើយគាត់ទៅផ្សារទៅអីបាត់បាទដល់ពេលទៅផ្សារទៅអីបាត់អញ្ចឹងទៅអត់មានអីដែលត្រូវទុកបានទេអគីភ័យកើតឡើងមួយវិនាទីតែយើងអត់បានគិតហ្នឹងគឺថាឆេះភ្លាមបាទកន្លែងខ្លះទៀតគឺគាត់ភ្លេចបិទអប្រែតភ្លើងណាបាទបាទភ្លេចបិទប្រែតភ្លើងទៅភ្លេចបិទហ្គាសអីចឹងទៅក៏អាចប្រកបជាពិភ័យបានដែរបាទយើងទៅថ្មីថ្មីដែរកញ្ញាទៅថ្មីថ្មីនេះនៅមុខប៉ែកលោកសំគឺថាឆេះច្រើនដែរបាទច្រើនខ្នងណាឃើញប្រមាណមួយរយៈនេះគឺមានអគីភ័យកើតឡើងច្រើនណាបងបាទចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នពេលចេញទៅដំណើរកសាន្តឬក៏ទៅធ្វើការសូមពិនិត្យមើលដូចជាហ្វ្រីភ្លើងចាភ្លើងចក្រានអីចឹងបងចាសូមឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាបាទសូមប្រជាពលរដ្ឋយើងមានមេត្តាប្រុងប្រយ័ត្នឲ្យបង្ការទាំងអស់គ្នាហើយតាមគ្រប់លំនៅឋានហ្នឹងគួរមានបំពង់ពន្លត់អគ្គិភ័យបាទម្នាក់មួយអ្នកមួយទៅមកផ្ទះអីមកគ្រឿងទៅប៉ុន្តែត្រូវបំពាក់ហើយត្រូវចេះការប្រើប្រាស់ទៀតកុំឲ្យបំពាក់តើកំពុងពលុតអគីភ័យតែយើងមិនចេះប្រើនៅពេលដែលមានករណីកើតហេតុគេថាបាទអត់ចេះមិនទៅប្រើឲ្យស្លន់អស់ហើយបាទលោតរត់ចោលផ្ទះដដែលអញ្ចឹងទេសំខាន់គឺថាមានបំពង់ពលុតអគីភ័យហើយត្រូវតែមានសមត្ថកិច្ចជំនាញបរហាត់គាត់ផងបាទតែគួរធ្វើម៉េចបាញ់ម៉េចអីម៉េចណាបាទខ្ញុំធ្លាប់បងអគីភ័យឆាប់ឆេះនៅក្រោយផ្ទះនេះខ្ញុំបងជាប់នឹងខាងក្នុងផ្ទះតែម្ដងគាត់ទៅធុំវាផ្ទះភ្លាមបាទទាញពងអគីភ័យទៅជួយតាមប្លុតគេចាបើមិនចឹងទេខ្លាចឆែកអត់ទេឬណាចុះអត់ឃើញណាចេះបាញ់អត់ទេនាងខ្ញុំអត់តន់អត់ចេះទេបាទចាអ្នកផ្ទះប្អូនអីគឺគាត់ចេះបាទតាមពិតគួរតែឲ្យគាត់ចេះទាំងអស់គ្នាព្រោះថាមិនការអគីភ័យកើតឡើងអត់បានប្រាប់យើងមុននេះចាបាទយើងចេះហើយយើងຕົកមើលទៅបើថាអាកាសភ័យកាលឡើងភ្លាមលក្ខណៈតូចតាយើងបាញ់ភ្លាមបាទកុំឲ្យដល់ថ្នាក់វិឆេះធ្ងន់ធ្ងរហើយមិនអាចពលុតបានទេហើយសំខាន់មួយទៀតគឺថាស៊ូលេខទូបដាលតលេកុំឲ្យភ្លើងចេះផ្ទះតែតែភ្លើងចេះផ្ទះហើយគឺថាអស់រលីងកញ្ញាណាតាំងពីអាវយើងខោយើងសម្លៀកបំពាក់ឬក៏គេថាបាត់របស់យើងទេសូម្បីតែកាឡាតបាទមូសអីក៏អស់ដែរបើវានៅក្នុងផ្ទះហ្នឹងក៏តែឆេះទៅអស់រលីងហើយមានអីដែលអាចទប់ទល់បានទេអាកាសភ័យនេះអីម្នាក់តែឆេះហើយក្រតែម្ដងបាទប្រឹងរោស៊ី4 10ឆ្នាំតើមកមិនឆេះអស់ហើយមានសល់អីទៀតខ្ញុំសំលុយមកណាខ្ញុំសំតម្រាំតែមើលការប្រពន្ធមកអាចឹងការប្រពន្ធមកតម្រាំរោលុយបាទទិញផ្ទះបាទសាងសង់ទៅបងបាននៅមកមកសុទ្ធមុនអីអីអីរោសម្បត្តិទិញឡានទិញម៉ូតូមកដល់ស្រាប់តែបានប្រហែលឆេះផ្ទះអស់បាទឆេះគឺថាលាយចោលសម្បត្តិតែម្ដងมันមានអីសល់ទេអញ្ចឹងយើងត្រូវប្រការពីប្រសើរជីវិតបានបាទការពីមុនកុំឲ្យដល់ថ្នាក់ឆេះហើយបានថាស្ដាយក្រោយបើសិនឯការពីបែបជាមិនអីទេ
bà chứ như thật là cà phê muốn cùng ấy là chạy hai bàn thả sải cào Chà, chứ hay là lỡ mình chơi bà tiếp bỏ bà xong mà tất cả các cái quạt cho tam tiếp quạt quạt cho dạ xuống thang tiếp thì mỗi mỗi nước miền một bông kia xin ở em bà miền một bông ấy cái và bông lột đã sầm kịp lạp thay chà bà sầm lạp và lột đã kịp hay ở bà bọn miền tế có cứ quạt ăn chiều tình chẳng bà tờ tình chà tình sầm lạp bong ấy chẳng cà đó phê tiếp luôn ai in chân chà bà đôi cạn lấy xoay riêng để cả nhà ăn mà anh kia nhé nơi phum on prosai phum on prosai sau rồi mình hai cái xoài riêng nữa cứ chà tha mà chặt tiền nó cứ đắp prom sạc côn ở à dụ sai sập cầm mùi năm rập bốn bơi cả ná sai cầm mùi kia hai xong mà đẹp còn khôi miền này kì mình bà miền lôi bà miền là hai ta khôi cặp tiền mặc nó chà ông bị chơi bọ sang là xây bê tông bà miền riệp ở hàng rào ông tiền hai bật đói bật bơ mai cả lá nắng tật tấn và mùi mai cả lá hai xong mà đẹp khôi khác luôn miền prạ mùi sai riêng à chà prạ mà sai là sợ ấy nè mì mía pram chi còn là thiệt nè chà hành bà co sợi đọc bề chà bà ông có đọc tay sầm liệm vẽ khôi khát thật sòng thì chà nhé nghe quả tay là sợi đọc bến của trang này chà bà ông có đọc tay được tiên bà hãy sợ khăn nó cứ tham mía pram pram chi còn là chà pram chi là bà mát cả nhà mời ta cất trên đường là bà mát đấy mời cất à đằng này bông nhau nhưng mà bạn chi bà bạn mát đang rồi cả bẹo nhà mía mà phong chi bà mát rồi bà ô cả nhà vẽ tập rã này bẹo ta cần lái nữa bông vẽ tập rã bố thông minh prạ thôi mình đại ô nữa thôi mình đại chà bà chia sai được xa dược cho mà đăng tham một chi nó cứ tầm lại và màn thì bởi vì chà cứ tham một tại chi nâng pi nâng một rồi chi nó có tràn đại bà một bông chi pi rồi pram chi cả lá nó cho một pon là lại hai chân mà anh chia tầm lại cho tay tê sẽ là bỏ pon rồi rơi khang ở sọc sài chục ca bà tầm chà biên tầm mong xong lôi ba phần đấy cứ ta bằng prang rọc chân mà hai bà lấy thử ba là kỳ phê liệt tại bà tầng trọng sản bạc tầng sông thầm đó chân chú luôn sau slide cho mùi ở trong của xa lại kịp hay chạy tẹp còn đại bạn.